អ្នកទាំងអស់គ្នាចង់ធ្វើឲ្យគម្រោងសិក្សាប្លង់របស់អ្នកទាំងអស់គ្នាក្លាយទៅជាទិដ្ឋភាពជាក់ស្ដែងបែបនេះមែនអត់ឥឡូវនេះគឺដល់ពេលដែលអ្នកទាំងអស់គ្នាគួរតែបង្កើតសមត្ថភាពរបស់អ្នកទាំងអស់គ្នាតាមរយៈកញ្ចប់សិក្សារបស់ Architecture Plus Engineering Academy ដែលអ្នកទាំងអស់គ្នាមិនមែនសិក្សាទៅលើមុខវិជ្ជា2មុខវិជ្ជាឬ3មុខវិជ្ជាទេគឺរៀនរហូតដល់14មុខវិជ្ជាដែលនៅក្នុងនោះគឺមានជាមួយនឹងកម្មវិធី SketchUp កម្មវិធី Photoshop កម្មវិធី Lumion រួមជាមួយនឹងកម្មវិធី Render ដែលអ្នកទាំងអស់គ្នាអាចជ្រើសរើសបានដូចជាកម្មវិធី D5 V-Ray ហើយនិង Enscape កាន់តែពិសេសជាមួយនឹងកញ្ចប់សិក្សានេះគឺអ្នកទាំងអស់គ្នាចំណាយត្រឹមតែ130ដុល្លារតែប៉ុណ្ណោះអ្នកទាំងអស់គ្នាគឺរៀនមួយចេះតែម្ដងអេជប់សិនហើយលើពីនេះទៅទៀតខាងយើងក៏មានជាមួយនឹងកញ្ចប់សិក្សាពិសេសដែលអ្នកទាំងអស់គ្នាអាចរៀនបានរហូតដល់ទៅ3វគ្គនៅក្នុងនោះគឺមានជាមួយនឹងកម្មវិធី AutoCAD កម្មវិធី SketchUp រួមជាមួយនឹងកម្មវិធី Render ដែលអ្នកទាំងអស់គ្នាអាចជ្រើសរើសបានមានកម្មវិធី V-Ray កម្មវិធី D5 រួមជាមួយនឹងកម្មវិធី Enscape កុំភ្លេចមកចុះឈ្មោះរៀនទាំងអស់គ្នាដែលសាខារបស់យើងគឺមានរហូតដល់ទៅ2ទីតាំងទី1ស្ថិតនៅស្ទឹងមានជ័យអ្នកទាំងអស់គ្នាអាចមើលតាម QR code នេះចំណែកឯសាខាទី2គឺស្ថិតនៅទួលគោកអ្នកទាំងអស់គ្នាអាចមើលតាម QR code នេះបានហើយបន្តពីបញ្ចប់វគ្គសិក្សានេះអ្នកទាំងអស់គ្នាមិនត្រឹមតែអាចប្រើប្រាស់កម្មវិធី design បានទេប៉ុន្តែអ្នកទាំងអស់គ្នាក៏អាចនឹងយកវាទៅប្រើប្រាស់នៅក្នុងស្នាដៃរចនាដ៏រស់រវើករបស់អ្នកទាំងអស់គ្នានៅក្នុងអាជីពការងាររបស់អ្នកទាំងអស់គ្នានៅពេលអនាគតផងដែរជាពិសេសអ្នកទាំងអស់គ្នាក៏ទទួលបាន certificate ផងដែរនៅពេលដែលអ្នកទាំងអស់គ្នាបញ្ចប់វគ្គសិក្សាមួយនេះរួសរាល់ឡើងចុះឈ្មោះទាំងអស់គ្នាទាន់ឱកាស promotion ពិសេស។